សភាបង្គោលក្រហមមកពីខេត្តព្រៃវែងផនក្រួនចំណៃបង្គោលខៀវមកពីខេត្តនครរាជសីមាប្រទេសថៃពេជ្រជ័យពូបានអរគុណលោកសិទ្ធនឋានបានជាពិជីវៈប្រវត្តិគុណខ្មែរផាន់ក្រាន់គុណថៃភិជ្ឆៃភូមិបាទជាតារាកោបាទធ្លាប់បាទដើមពីរង្វាន់ច្រើនលើកឆាតសាសម្រាប់គុណខ្មែរយើងផាន់ក្រាន់តែបាទតែមិនដែលបានបាទទទួលប្រាក់រង្វាន់ទេចាំមើលលើកនេះជាការប្រកួតរបស់គាត់តើបានមិនបានចាំមើលការប្រកួតបន្តិចទៀតបានទៅដល់ប្រទេសខ្មែរបាក់កីឡាក៏អពុជាយភូមិនេះបាទគាត់បាននិយាយថាគាត់នឹងវាយនាំជ័យជំនះបាទញ៉ើទៅកូនគាត់ដែលកំពុងនៅឯផ្ទះអាចមើលកីឡាករថៃនឹងមានធ្វើបានឬក៏មិនបានបាទអញ្ចឹងមានអារងចាំទស្សនាទាំងអស់គ្នាតែប៉ុណ្ណោះកីឡាករថៃមុនបាភេទជ័យភេទជ័យភូមិបាទគឺកីឡាកររូបនេះមើលទៅការថ្វាយបង្គំគូរបស់គាត់គឺរស់រវើកតែម្ដងបាទបោះសាក់វិញពេញខ្លួនបាទគាត់ជាកីឡាករម្នាក់ដែលមានភាពរស់រាយផងដែរបាទអ្វីដែលគាត់តែតែធ្វើយកញាប់នោះគឺការសំភះបាទមិនខុសពីកីឡាករមួយរូបបាទនេះគឺជាការប្រកួតគូអន្តរជាតិបាទដែលជាគូចុងក្រោយប្រចាំសប្តាហ៍បាទទឹកទី1គឺជាជំនួបគ្នារវាងផាន់ក្រនហើយនិងកីឡាករភិតឆៃភូមិបាទដើមទឹកដំបងចលងគ្នាទៅមកទាត់មួយជើងស្ដាំដល់ភិតឆៃភូមិអ្នកឆ្វេងបាទគាត់ជើងស្ដាំបាទមើលទៅតាំងតាប់ទឹកទី1នេះទៅគឺភេទឆៃភូមិមិនចង់ឲ្យផាន់ក្រាន់នេះចូលបច្ចិតខ្លួនទេបាទគាត់មកជើងស្ដាំផែមទៀតក៏ប៉ុន្តែផាន់ក្រាន់រងជាប់គាត់មកជើងស្ដាំទៀតគេចផុតបាទវាយឆ្វេងផែមស្ដាំយាយៀមតើចូលវាយស្ដាប់ផ្ដៃទៀតគាត់ស្ដាប់គេចផុតអីយ៉ាបាទធ្លោះលួយរត់ស្ទៀតបាទផ្ដៃបាញ់បាញ់បាទផាន់ក្រាន់មកវាយនឹងតិចតិចដែរទេបាទអីអើយផ្ដៃនេះដួល 1 2 3
3 4 5 6 7 8បាទបន្តការប្រកួតទៀតបានបើអត់អីបាទក្រត់ដើរចូលវៃឆ្វេងបែរនេះទៀតអូយបាទបើសុំចាញ់មុននឹងមិនទីបែរជាមិនអីក៏ប៉ុន្តែមកដៃឆ្វេងចុងក្រោយបាញ់វិញនេះគឺទួលបោកក្បាលខាងក្រោយរងចាំគូណារូបភាពយឺតយឺតភាសាទៀតជ័យជំនះមួយសិនមកបាទតាមរយៈផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី1ជ័យជំនះនឹងក្លាយជាម្ចាស់ប្រាក់1លានរៀលបន្ថែមពីខារ៉ាបាវបាត់ឡាបកូក្រងផានក្រួនបាទគឺបាទគុំក្រុមអញ្ជើញបាទលោកឈឿនសុផុតដែលជាតំណាងផ្នែកនោះរបស់ក្រុមភេសជ្ជៈបើកម្លាំងការ៉ាបាវបាទធ្វើការប្រគល់នៅរង្វាន់បាទដល់ផានក្រួនដែលបានទទួលនៅពេលនេះអញ្ចឹងសរុបគ្នាហើយបាទសូមសំឡេងម្ដងទៀតបាទបាទសូមអរគុណ